វត្តិដើមតោងស្ពីរូលីណានេះមានអ្នករត់ម៉ារ៉ាតុងនោះគឺជាប់លេខ1រហូតចឹងកសែតអីអីនោះគឺទៅសភាថាគាត់នឹងវាថៃបានវាអាចជាប់លេខ1រហូតជាប់គ្នាចឹងប្រហែលឆ្នាំជាប់គ្នាអាអ្នករត់ម៉ារ៉ាតុងនោះក៏វាប្រាប់ថាអត់កំបាំងវាគឺមកវាស៊ីថៃសាឡាមុនអានោះវាធ្វើឲ្យបេះដូងវានឹងសុខភាពល្អបានវារត់ឈ្នះរហូតអ្នកវិទ្យាសាស្ត្រក៏ចាប់បានទៅសិក្សាវិថីសាឡាមុនថៃសាឡាមុននេះវាអស្ចារ្យណាស់បងប្អូនវាពងនៅឯទឹកសាបកពូលភ្នំមិនដែលដល់ពងនោះមកវាទញាស់ហើយវាទៅរស់នៅឯទឹកប្រៃនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកនៅពេលដែលវាចាប់ផ្ដើមរស់នៅក្នុងទឹកសមុទ្រនឹងគ្រប់វ័យវាមានន័យថាវាពេញកន្លោះពេញកំមុំវាអញ្ចឹងណាវាក៏ចាប់ផ្ដើមហើរបុកពីសមុទ្រនោះមកទឹកសាបវិញវដ្តដាក់នៃជីវិតត្រីសាឡាមុនគឺថៃនឹងគឺវាត្រូវហើរទៅពងនៅឯទឹកសាបកពូលភ្នំនោះឲ្យបានវាងប់ដោយវារស់ដោយតាមផ្លូវវាអត់ខ្វល់វាហើរប្រច្រាស់ទឹកបានបងប្អូនគិតមើលហើយប្រជាទឹកឈូសបានហើយវាអាចហក់បានកំពស់4ទៀះល្វែងគ្រាន់តែខ្លាឃ្មុំដាស៊ីអាហ្នឹងក៏វាអត់អាហារប្លង់បានរាប់សប្តាហ៍ដែរវាអស្ចារ្យដល់ដល់ហ្នឹងអញ្ចឹងក្នុងខ្លាញ់ថៃសាល់ម៉ុននោះវាមានអូមេហ្គា3អូមេហ្គា6ណាអូមេហ្គា6អូមេហ្គា9 Q10 អាហ្នឹងវាជួយសុខភាពបេះដូងហ្នឹងគឺខ្លាំងណាស់កូលេស្ត្រុលល្អបំផ្លាញកូលេស្ត្រុលមិនល្អតែបើសិនជាយើងយកសាច់ត្រីសាល់ម៉ុននោះផលិតជាថ្នាំពេទ្យជាអាហារប៉ុនវាដាច់ពូជថៃអញ្ចឹងបានគេស្រាវជ្រាវថាអាថៃនោះវាស៊ីអីបានវាខ្លាំងណាស់គោទៅរកឃើញថាអាថៃនោះវាស៊ីសារាយបាតសមុទ្រគោចាប់ដើមទៅយកអាសារាយបាតសមុទ្រនោះយកមកធ្វើកសិដ្ឋានធ្វើអីចឹងដូចស្រែអំបិលដូចអីចឹងហើយគេបូមមកទឹកសមុទ្រទឹកជ្រៅជម្រៅដែលល្អបំផុតសម្រាប់ស្វីរូណាគឺបូមជម្រៅ500ម៉ែត្រមានរាយគ្រប់មិនរលគ្រប់ចឹងវាទីដូចសែមវលចឹងហើយគេមិនឲ្យមានអីទៅបំពល់បរិស្ថាននឹងទេដើម្បីគេដាំសរាយនឹងហើយវាផលិតចេញជាពីរភាគដូចខ្ញុំនិយាយចឹងថាប្រមូលផលពីអាសរាយនឹងមកយកមកធ្វើចេញពីរបែបបើសិនជាធ្វើម្សៅយកទៅលាយទឹកវាចេញ chlorophyll បើសិនជាយកមកសម្ងួតចេញជាគ្រាប់ជា tablet គឺធ្វើជា spirulina នេះ spirulina នេះក៏ផលិតចេញជាពីរបីប្រភេទដែរ spirulina ជា tablet spirulina ជាសូសជែលឬក៏ spirulina ជាម្សៅជា powder ហើយក៏អាចធ្វើចេញទៅជា capsule ផងដែរស្រេចតែចង់វិចខ្ចប់ទៅជាស្អីវានឹងទៅជាណុងហើយយល់ទេបងប្អូនវាដូចជាកណាត់ចឹងចង់ដេទៅជាអាវចង់ដេទៅជាខោចង់ដេទៅជាស្អីវានឹងចេញណុងហើយដូចគ្នាចឹងកុំទៅឆោតពេកយើងគ្រាន់តែយល់ថាអានេះវាជារបស់ធម្មជាតិវាជាសារាយបាតសមុទ្រវាគឺជាសារាយដែលមានគុណតម្លៃគុណប្រយោជន៍ជីវជាតិបៃតងនេះសម្រាប់គ្រប់វ័យទាំងអស់ក្មេងប្រើ2ព្រឹក2ល្ងាចមនុស្សចាស់ប្រើ5ព្រឹក5ល្ងាចឬក៏10ព្រឹក10ល្ងាចយើងអាចហូបបានច្រើនចាត់ទុកវាដូចអាហារដូចបាយសឡដូចបន្លែផ្លែឈើអញ្ចឹងតែយើងហូបវាមិនគ្រប់ដូច្នេះយើងចាប់ផ្ដើមហូបវាឲ្យគ្រប់ជាមួយនឹងស្ពីរូលីណានេះស្ពីរូលីណានេះមានជាង200,000រោងចក្រឥឡូវនេះលឹះនឹងទៀតហើយក៏មានក្រុមហ៊ុន network marketing នេះចែកចាយស្ពីរូលីណានេះច្រើនមែនទែននៅលើពិភពលោកស្ពីរូលីណានេះគឺប្រជាជនទូទាំងពិភពលោកគឺស្គាល់សម្រាប់នៅស្រុកខ្មែរយើងអត់តែជាង12ទៅ14ឆ្នាំទេដែលបានរីកសាយភាយស្ពីរូលីណានេះស្ពីរូលីណាគឺជាផលិតផលដែលផ្សារភ្ជាប់ជាមួយនឹងសុខភាពយើងប្រចាំថ្ងៃពីព្រោះយើងអត់មានពេលណាទៅហូបបន្លែផ្លែឈើ10មុខ10ពណ៌ខុសគ្នាក្នុងមួយថ្ងៃឲ្យបាន2ទៅ5គីឡូទេអញ្ចឹងកាលណាយើងហូបបន្លែផ្លែឈើជីវជាតិសរសៃឬក៏ជីវជាតិបៃតងអីនោះវាមកគ្រប់យើងអាចប្រគ្រប់ជាមួយនឹងស្ពីរូលីណានេះបានអញ្ចឹងស្ពីរូលីណានេះគឺមានអត្ថប្រយោជន៍ណាស់សម្រាប់សុខភាពរបស់យើងសម្រាប់គ្រប់វ័យគ្រប់កលៈសៈគ្រប់ទិសទីគ្រប់ទីកន្លែងដែលបងប្អូនអាចដាក់ទៅតាមកាបូបយកទៅហូបបានគ្រប់ទីកន្លែងជិះយន្តហោះក៏យើងអាចយកឆ្លងបានដែរដាក់តាមវ៉ាលីទៅយកទៅហូបទៅទៅក្រៅប្រទេសក្នុងប្រទេសហើយបើទៅបរទេសវិញស្ពីរូលីណានេះប្រជាជនស្គាល់សឹងគ្រប់ទិសទីទាំងអស់គ្រប់ប្រទេសទូទាំងពិភពលោកដែលស្គាល់ស្ពីរូលីណាសម្រាប់ស្រុកខ្មែរយើងឥឡូវ25រាជធានីខេត្តក្រុងខ្ញុំគិតថាក្នុងចំណោម10អ្នកមានយ៉ាងតិចណាស់3អ្នកទៅ5អ្នកដែលស្គាល់ស្ពីរូលីណានេះហើយអ្នកបានប្រើយ៉ាងតិចក៏2អ្នកដែរដូច្នេះខ្ញុំគិតថាស្ពីរូលីណាគឺជាផលិតផលដែលគេហៅថា general product ទូទៅជាផលិតផលដែលមានការគ្រប់គ្រងមានការនិយមប្រើប្រាស់ទូទាំងពិភពលោកមិនមែនតែស្រុកខ្មែរយើងនោះទេដូច្នេះស្ពីរូលីណានេះត្រូវតែមាននៅក្នុងដៃគ្រប់គ្នាគ្រប់ក្រុមគ្រួសារគ្រប់ពេលវេលាគ្រប់ទីកន្លែងទៅណាឲ្យយកស្ពីរូលីណានេះទៅតាមទាំងអស់គ្នាសម្រាប់តម្លៃវិញបងប្អូនទិញជាមួយខ្ញុំគឺទិញផ្ទាល់ជាមួយរោងចក្រព្រោះខ្ញុំនៅជាមួយរោងចក្រអញ្ចឹងតម្លៃទិញមួយថែមមួយទិញកាន់តែច្រើនថែមកាន់តែច្រើនថែមកប់មេឃឃើញទីរូលីណាដែលបងប្អូនជាវនេះគឺជាគម្រោងបោះដុំដែលគម្រោងបោះដុំនេះអនុញ្ញាតឲ្យបងប្អូនផ្លាយខ្លួនពីអ្នកប្រើប្រាស់ទៅកាន់អ្នកលក់ចង់ចំណេញសេដ្ឋកិច្ចគ្រួសារចង់លក់ដូរជាមួយនឹងរោងចក្រទៅដល់អតិថិជនគឺបងប្អូនជាឈ្មួញកណ្ដាលបងប្អូនមានឱកាសចំណេញបើចង់ចំណេញប្រើប្រាស់ទៅទេមានបញ្ហាឲ្យបងប្អូនគាត់ទៅលក់ក្នុងខែលក់ទៅកាន់មនុស្ស2នាក់បងប្អូនបានផលិតផលប្រើទៅទេអញ្ចឹងស្ពីរូលីណានេះបងប្អូនត្រូវតែ
មាននៅក្នុងដៃគ្រប់គ្រប់គ្នាចង់ចំណេញคลายខ្លួនពីអ្នកប្រើទៅជាអ្នកបោះដុំទៅជាអ្នកលក់បន្តតម្លៃដល់បងប្អូនជាវនៅទីនេះគម្រោងបោះដុំចេញពីរោងចក្របងប្អូនអាចយកទៅបោះដុំបន្តទៀតមិនមែនត្រឹមតែជាអ្នកលក់រាយទេឃើញទេចឹងពិសេសណាសម្រាប់ការសហការគ្នានៅក្នុងគម្រោង spirulina នេះ